សួស្តីអ្នកទាំងអស់គ្នាតោះថ្ងៃនេះខ្ញុំមកបង្ហាញពីសកម្មភាពដែលពួកខ្ញុំធ្វើអីខ្លះពេលដែលខ្ញុំទៅលេងនៅសៀមរាប Let's go! និយាយទៅខ្ញុំចេញពីផ្ទះមកម៉ោង10ពួកអីឡានរបស់ខ្ញុំចេញម៉ោង10កន្លះខ្ញុំជ្រើសរើសយកឡានក្រុងឡារីតាទាំងអស់គ្នាគឺឡានគេងយប់ណាហើយយើងមកដល់ហ្នឹងទាំងអស់គ្នាអសូមទោសតែទាំងអស់គ្នាអត់បានថតសកម្មភាពនៅក្នុងឡានហ្នឹងឯងថាខ្ញុំធ្វើអីខ្លះតែឡានគេគឺ comfy មែនតើគឺស្អាតស័ក្តិសមតម្លៃមែនតើឥឡូវពួកខ្ញុំដល់សៀមរាបទាំងអស់គ្នាកំពុងតែនៅតាមផ្លូវដើរទៅកន្លែងជួលម៉ូតូពួកខ្ញុំដើរដោយសារតែកន្លែងគេខ្ញុំហ្នឹងគឺជិតកន្លែងជួលម៉ូតូមែនតើទាំងអស់គ្នាដើរតែមួយនាទីដូចជា3នាទីដល់ហើយកន្លែងជួលម៉ូតូគាត់គឺតម្លៃសមរម្យហើយបងប្រុសគាត់ឡើងរុះរានទាំងអស់គ្នាបើសិនតែទាំងអស់គ្នាទៅលេងសៀមរាបអីទាំងអស់គ្នាអាចទៅជួលម៉ូតូកន្លែងគាត់បានគឺកូដមែនតើឥឡូវពួកខ្ញុំកំពុងជិះដើរលេងជុំវិញតាមផ្លូវតអង្គរហ្នឹងនេះពួកខ្ញុំកំពុងតែខឹងខ្ញុំរឿងថតវីដេអូដាក់0.5ទាំងអស់គ្នាចាំស្ដាប់មើលទាំងអស់ ដាក់ហ្វូនដាក់ធម្មតាស្អាតហើយហើយដល់ពេលទៅដល់នោះហើយ ដល់កន្លែងមុខភាសាទាំងអស់គ្នាធ្វើបានចូលទេដោយសារអីយើងមក late ហើយអញ្ចឹងយើងអត់បានចូលទៅមើល sunset យើងមកមើលនឹងគៀនតាមមាត់បឹងវិញអញ្ចឹងគឺអ្នកទាំងអស់គ្នាមើលគឺស្អាតមែនតើ sunset យើងឡើងក្រហមឆ្អិនឆ្អៅហ្មងអ្នកទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីពួកយើងបានឈប់ថតរូបតិចតួចហើយពួកយើងតដំណើរទៅរកកន្លែងញ៉ាំអីពេលព្រឹកអ្នកទាំងអស់តែសំខាន់មកទេសភាពជុំវិញប្រាសាទយើងទាំងអស់គ្នាឡើងស្អាតហ្មងទេសភាពយើងតាមផ្លូវគឺស្អាតខ្លាំងមែនតើទាំងអស់គ្នាកន្លែងនេះប្អូនខ្ញុំគាត់ថាគាត់មកម្នាក់ឯងអញ្ចឹងខ្ញុំអត់ព្រមខ្ញុំថតខ្លួនឯងខ្ញុំថាតែប៉ិតគាត់មកមួយខ្ញុំ ឥឡូវយើងបន្តដំណើរទៅតាមផ្លូវទៅរកកន្លែងញ៉ាំនំបញ្ចុកឲ្យទាំងអស់គ្នាឥឡូវដល់ហើយនិយាយទៅមួយ trip 2យប់3ថ្ងៃហ្នឹងគឺគាត់អ្នកដប់ខ្ញុំសុតហ្មងទាំងអស់គ្នាអស់ឥឡូវយើងចូលទៅក្នុងហាងគេដើម្បីទៅរកញ៉ាំអីពេលព្រឹកទាំងអស់គ្នាឃ្លានតិចតិចដែរអីតែយើងទៅពេលព្រឹកវិញទាំងអស់គ្នាដូចជាម៉ោង8អីហ្នឹងហាងគាត់ទៅម្ចាស់ដើមរៀបចំទាំងអស់គ្នាឥឡូវយើងបានចូលដល់កន្លែងគាត់ហើយមានតែពួកខ្ញុំពីរនាក់ទេដែលទៅញ៉ាំអីមុនគេទាំងអស់គ្នានេះនំបញ្ចុកយើងកំងមួយការីសាច់មាន់មួយអឺនំទឹកខ្មែរមិនចេះតែទាំងអស់គ្នាហើយប្អូនខ្ញុំក៏កំងគួងថែមមួយទៀតចង់ដឹងរសជាតិគេមិនអញ្ចឹងណាសម្រាប់ខ្ញុំអត់ឆ្ងាញ់ម៉ាទាំងអស់គ្នាឃើញគេ review តំណងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំញ៉ាំខ្ញុំឲ្យប្រហែល6អីទេវារបៀបប្រហែលជាអត់ត្រូវមាត់ខ្ញុំទាំងអស់គ្នាតែបងប្អូនខ្ញុំវិញទោះឆ្ងាញ់ឆ្ងាញ់ប៉ុណ្ណាក៏ដោយគាត់ញ៉ាំតំណងទាំងអស់គ្នាមើលតែមាត់គាត់ទៅដឹងហើយទាំងអស់គ្នាឥឡូវយើងចេញពីញ៉ាំអីហើយយើងបន្តដំណើរទៅកន្លែងកន្លែងបួងសួងបន់ស្រន់ដើម្បីសូមសេចក្តីសុខទាំងទៅទាំងមកហើយនៅលើដើមឈើសុទ្ធតែបជីវហ្មងទាំងអស់គ្នាឡើងច្រើនឥឡូវពួកខ្ញុំទៅទិញផ្កាឈូកនិងធូបដើម្បីចូលទៅបួងសួងបន់ស្រន់នៅក្នុងវត្តទាំងអស់គ្នាការដែលខ្ញុំមកសៀមរាបហ្នឹងទាំងអស់គ្នាគឺខ្ញុំមកដើម្បីដើម្បី celebrate ថ្ងៃ birthday របស់ខ្ញុំហើយក៏ចង់នាំបងប្អូនមកដើរលេងនឹងគេនឹងឯងឲ្យបានធូរអារម្មណ៍សប្បាយចិត្តដែរទាំងអស់គ្នាកុំឲ្យគាត់ stress គាត់កើតទុក្ខអញ្ចឹងបងប្អូនមានបងប្អូនតែពីរនាក់ហ្នឹងទេបងប្អូនជួយ follow page ម្នាក់មួយផងណាបន្ទាប់មកពួកយើងក៏មកអង្គុយតាមអាស្រះដែលគេល្បីទិញទឹកអីតិចតួចមកយើងអង្គុយ chill ញ៉ាំមិនដឹងទៅទាំងអស់គ្នាអញ្ចឹងវីដេអូ part 1នេះចប់ហើយទាំងអស់គ្នាអរគុណទស្សនាភាគ2បន្តទៀត។